ចង់មានចំណូលច្រើនជាងមុនអ្នកទាំងអស់គ្នាគួរគិតអំពី3វិធីនេះស្រួលៗទី1បង្កើនចំណេះដឹងរបស់យើងពីព្រោះយើងកើនចំណេះដឹងលុយរបស់យើងក៏កើនទៅតាមនឹងដែរឧទាហរណ៍សម្រាប់ខ្ញុំធ្វើតែក្រចកអញ្ចឹងហើយដើម្បីបានចំណូលបន្ថែមឥឡូវខ្ញុំក៏ធ្វើគ្រូបង្រៀនក្រចកគេផងដែរឬក៏ជាជាងធ្វើការតែម្នាក់ឯងឥឡូវខ្ញុំជួលបុគ្គលិកដើម្បីបានចំណូលបន្ថែមដូចគ្នាដូច្នេះហើយអ្នកទាំងអស់គ្នាអាចគិតថាតើអ្នកទាំងអស់គ្នាអាចបង្កើនចំណេះណាមួយដើម្បីឲ្យអ្នកទាំងអស់គ្នាអាចបានលុយច្រើនជាងមុនចំណុចទី2គឺការមានចំណូលបន្ថែមក្រៅពីចំណូលរបស់អ្នកទាំងអស់គ្នាឧទាហរណ៍ស្រួលយល់សំបីតែខ្ញុំផុសវីដេអូនេះក៏ជួយបង្កើតលុយឲ្យខ្ញុំដែរអានេះហើយគឺជាចំណូលទី2ឬក៏បើសិនជាអ្នកទាំងអស់គ្នាមានបន្ទប់សល់នៅផ្ទះអ្នកទាំងអស់គ្នាអាចជួលឲ្យអ្នកផ្សេងទៀតដើម្បីបានលុយបន្ថែមនេះហើយសុទ្ធតែជាចំណូលទី2ហើយចំណុចចុងក្រោយទោះជាយើងមានលុយប៉ុន្មានក៏ដោយបើសិនជាយើងអត់ចេះសន្សំគឺលុយរបស់យើងអត់សល់ដូចគ្នាត្រូវធ្វើការសន្សំលុយ